ហ្នឹងហើយចឹងយើងទាំងអស់គ្នានេះដោយធម្មជាតិសុទ្ធតែមានទុក្ខទាំងអស់ឆ្លើយតបតាមស្មូតឥឡូវយើងធ្វើម៉េចដើម្បីរួចសេចក្តីទុក្ខទុក្ខមានពីរយ៉ាងទុក្ខផ្លូវកាយនិងទុក្ខផ្លូវចិត្តរឿងអ្វីៗក្នុងលោកនេះសុទ្ធតែជាការពិតទាំងអស់ញាតិញោមប៉ុន្តែមនុស្សយើងចេះតែរស់ចង់តែជៀសការពិតដូចពេទ្យមុននឹងឈានចូលទៅដល់ដំណាក់កាលរោគថ្នាំឃើញពេទ្យមិនអាចខ្លាចមេរោគទេពេទ្យត្រូវតែរកមេរោគនោះមិនអាចរត់គេចពីមេរោគទេពិសោធន៍ពិនិត្យសពគ្រប់ដើម្បីឲ្យឃើញហើយទៅរកមេរោគព្យាបាលបើសិនបើខ្លាចអ្នកជំងឺពេទ្យខ្លាចអ្នកជំងឺហើយពេទ្យមិនអាចរកថ្នាំព្យាបាលបានទេយ៉ាងណាមិញនៅក្នុងជីវិតយើងដូចគ្នាអញ្ចឹងទុក្ខគឺជារឿងដែលយើងខ្លាចគ្រប់គ្នាប៉ុន្តែស្អីដែលយើងខ្លាចនឹងហើយព្រះអង្គឲ្យព្យាយាមយល់ឲ្យច្បាស់ណាដូចយើងខ្លាចគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងបើយើងខ្លាចគ្រោះថ្នាក់ចរាចរណ៍ត្រូវតែរៀនច្បាប់ចរាចរណ៍ឲ្យចេះចឹងមែនទេមែនចឹងមែនទេមែនហ្នឹងហើយខ្លាចគ្រោះថ្នាក់ដែលកើតអំពីការធ្វើដំណើរនៃចរាចរណ៍ចាំបាច់ណាស់ត្រូវតែចេះច្បាប់ចរាចរណ៍ណាចង់គ្រោះខ្លាចគ្រោះថ្នាក់អំពីការបើកបរខុសបើកបរខុសរបៀបនាំឲ្យគ្រោះថ្នាក់ចាំបាច់ណាស់ត្រូវតែរៀនបើកបរហ្នឹងហើយខ្លាចរឿងអីយល់រឿងហ្នឹងណាខ្លាចរឿងអីយល់រឿងហ្នឹងជាការធម្មតាដើម្បីកុំឲ្យរឿងហ្នឹងវាមានឱកាសកើតឡើងចំពោះជីវិតយើងច្រើនត្រូវតែសិក្សារឿងហ្នឹងឲ្យច្បាស់ឧទាហរណ៍ដូចជានៅប្រទេសដែលគេរៀបចំច្បាប់ចរាចរណ៍ល្អអញ្ចឹងនៅជប៉ុននៅអីដែលអាត្មាធ្លាប់ទៅមួយអាទិត្យមិនដែលឃើញពីណាបុកគ្នាមួយអត់មានមកពីអីមកពីគេចេះច្បាប់ចរាចរណ៍ហើយគេគោរពច្បាប់ចរាចរណ៍ទៀតខ្លាចរឿងអីរៀនរឿងហ្នឹងដូចយើងខ្លាចអេតខ្លាចអេតទេខ្លាចឬក៏មិនខ្លាចទេខ្លាចអេតទេបើខ្លាចវាត្រូវស្គាល់វាឲ្យច្បាស់ដឹងពីធម៌ពលអំណាចរបស់វាវាអាចសម្លាប់មនុស្សយ៉ាងម៉េចដឹងថាតើប្រភពនៃការឆ្លងតាមអីខ្លះដឹងឲ្យច្បាស់តើដឹងមិនច្បាស់ងាយឆ្លងណាស់ដោយកាលកងទ័ពខ្មែរក្រហមយើងហ្នឹងនឹងសាខ្មែរក្រហមហ្នឹងស្រួលបើនិយាយទៅពីកងទ័ពពេលចូលមកស្រុកភ្លាមគាត់មានដឹងអីកាលនៅព្រៃប្រពន្ធតែមួយដល់មកក្រុងភ្លើងពណ៌ច្រើនកាលនៅព្រៃកាន់កំភ្លើងស្ទើរតែមួយជីវិតអត់គ្រោះថ្នាក់ដល់ចូលមកក្រុងចូលភ្លើងពណ៌ក៏ភ្លើងគាត់ការពេលអេតអត់កើតឃើញខ្ចីញ៉ាញ់ហ៎ប្រពន្ធគាត់នៅឯព្រៃមានស្អាតឯណាឃើញទេខ្លាចរឿងអីមិនស្វែងយល់រឿងហ្នឹងគ្រោះថ្នាក់រឿងហ្នឹងហើយអញ្ចឹងយើងខ្លាចទុកសរុបមកវិញយើងខ្លាចទុកមែនទេមែនទេមែនអាមិនស្ងាត់ជើងយកមែនខ្លាចទុកទេខ្លាចអពមង្គលទេខ្លាចគ្រោះថ្នាក់ទេខ្លាចហ្នឹងហើយខ្លាចរឿងអីយល់រឿងហ្នឹងទៅលែងខ្លាចឧទាហរណ៍មួយទៀតដែលថារឿងអត់ខ្លាចតែយើងស្គាល់ច្បាស់ឈប់ខ្លាចបងប្អូនធ្លាប់ឮចាស់កុហកក្មេងៗពេលក្មេងៗយំអញ្ចឹងទៅគាត់បំភ័យថាអូតែយំនឹងឆ្មាអោងខំឡើយក្មេងៗខ្លាចទេខ្លាចឬក៏នៅក្នុងភូមិហ្នឹងមានតាម្នាក់មានពុកមាត់វែងហើយ តែក្មេងយំចាស់ចាស់ថាតែបកាយយំនឹងតានឹងគ្រាវឡើយហ្នឹងស៊ីពុះហ៊ុនឡើយហើយតានឹងក៏គាត់ធ្វើអែមអែមអញ្ចឹងទៀតមកក្មេងនឹងភ័យហ៎ភ័យតាមពិតក្មេងនឹងមើលទៅតានឹងខុសគេមែនបុកមាត់សម្អូម៉ោស្មានតែមនុស្សមកពីណាអញ្ចឹងមកពីក្មេងនឹងស្គាល់មិនតាន់ច្បាស់ទៅបានជាក្មេងនឹងខ្លាចនៅពេលដែលក្មេងនឹងធំបន្តិចធំបន្តិចពេញកន្លោះស្រាប់តែដោះពុកមាត់ដូចតានោះដែរហើយក៏យល់ច្បាស់ថាអីអាពុកមាត់ហ្នឹងដោះធម្មតាតានោះអីស្រាប់តែតានោះមកអែមអែមទៀតគ្រាវឥឡូវគ្រាវតែឯងវិញឥឡូវមានន័យថាវាច្បាស់ណាដឹងច្បាស់ណាស់អាពុកមាត់នឹងធម្មតាតាយ៉ាងណាមិញជីវិតដូចគ្នាអញ្ចឹងមច្ចរាជយើងខ្លាចណាស់យើងខ្លាចសេចក្តីស្លាប់ហ៎ប៉ុន្តែព្រះពោធិសត្វបង្រៀនសិស្សរបស់លោកឬក៏នរណាណីនឹងថាបុគ្គលណាដែលព្យាយាមស្គាល់សេចក្តីស្លាប់ឲ្យច្បាស់មច្ចរាជលែងហ៊ានមើលងាយមកមច្ចរាជលែងហ៊ានមើលងាយមកឲ្យតែព្យាយាមស្គាល់សេចក្តីស្លាប់នឹងឲ្យច្បាស់តែបើមនុស្សកំពុងតែរត់គេចពីសេចក្តីស្លាប់ដែលទៅស្វែងរកនេះទៅស្វែងរកនោះស្វែងរកនេះស្វែងរកនោះមច្ចរាជកាន់តែមានអំណាចមានន័យថាយើងបង្កើតសេចក្តីភ័យខ្លាចនៅក្នុងជីវិតកាន់តែច្រើនឡើងច្រើនឡើងច្រើនឡើងព្រោះវាសិតតែជាការពិតទាំងអស់ណាអញ្ចឹងបានមានកំណាព្យមួយគេតែងថាមនុស្សក្នុងលោកាគេតែងរអាខ្ពើមឆ្អើមណាស់អាចតែតាមការពិតពិនិត្យសម្រេចគេស្ពាយថងអាចដើរត្រាច់សពឋានហើយទាំងអស់គ្នាមានស្ពាយមកថងមកទេនោះមកស្ពាយអាត្មាស្ពាយតាំងពីព្រឹកមានអាចាស់មានអាថ្មីមែនទេមែនអើហើយបានលោកប្រដូចថាជាតិមនុស្សកើតស្លាប់ប៉ុន្តែខ្លាចស្លាប់ចង់និយាយថាខួរក្បាលនឹងវាយ៉ាត់ជាតិមនុស្សខ្លាចកើតស្លាប់ខ្លាចស្លាប់គ្រប់ប្រាណឃើញទេមិនទៀតទេមិនចាំរបស់គេទាំងស្រុងទេចង់និយាយថាពូជស្លាប់ក៏ប៉ុន្តែខ្លាចស្លាប់ស្ពាយថងអាចសោះតែខ្លាចអាចខ្ពើមហ្នឹងហើយឃើញកន្លែងក៏ក្រិចបន្តិចបន្តួចគេទៅគេចាប៉ុន្តែស្មានថាក្នុងខ្លួនឯងខ្ញុំក៏ល្អណាស់មែនទេមែនចឹងបាននៅក្នុងការពិចារណារបស់ភិក្ខុសង្ឃលោកមិនឲ្យរើសអើងទេមានភិក្ខុមួយអង្គទៅបិណ្ឌបាតមនុស្សខ្លួនម្នាក់ម្រាមដៃគាត់នៅទឹកលឹកទឹកលឹកដល់ពេលដាក់បាតអាម្រាមដៃជ្រុះចូលក្នុងបាយលោកពិចារណាមើលថាអាក្នុងអញនេះវាគ្មានល្អជាងអាដៃហ្នឹងទេលោកវាចដាក់មកខាងទៅក៏ឆាន់ទៅតែយើងនេះបែបឃើញអញ្ចឹងអឺមើលតែខាងក្នុងនឹងល្អជាងអានងខ្លះដែរអាត្មាធ្លាប់ដែរតែពីក្មេងកាលនៅសាមណេរទៅបនខ្មោចគេហើយតាម្នាក់ហ្នឹងគាត់បាក់មិញអស់នៅសល់តែមួយពីមុខទៀតហើយគាត់ស៊ីស្លាមលូហើយអាថ្នាំចុកទៀតហើយគាត់ញុកទុកអានោះហ្នឹងដល់ពេលគាត់ប្រគេនអាដេញបង្អែមអានំគោយើងអានេះទឹកលឹកទឹកលឹកទឹកលឹកជ្រុះមកដុំប្រប៉ុនមេដៃចូលនៅក្នុងអាចានផ្អែមអាត្មាហើយចៅក្រមុំគាត់ហ្នឹងក៏ឃើញដែរឯតាហ្នឹងអត់ដឹងទេដល់ទទួលមកហើយអើវាដូចអួតចៅក្រមុំគេផងកាលនោះយើងក៏ឆាន់មកខាងអញ្ចឹងទៅធ្វើមិនដឹងអានេះមកអំពីវាអត់អាលាយចូលទេដូចបើថានំលតអីទៅមិនរួចទេមើលទៅដោយសារពឹងឯងនឹងវាគឺស្ងួតវាស្ងួតវាអត់ជ្រាបក៏វាឆាន់មកខាងទៅ ហ្នឹងហើយចង់និយាយថាទុកដែលកើតឡើងនៅក្នុងជីវិតរបស់យើងនេះវងអង្គុយនឹងមានទុកអត់បងប្អូនមានទុកអត់មានចាប់ផ្ដើមរយជើងរយគូតអីតិចតួចណាហ្នឹងហើយអង្គុយយូរទៅស្ពឹករយខ្នងរយចកេះទុកទៀតណាយកមកទៀតណាអញ្ចឹងបានទុកនឹងប្រែថានឿយប្រែថាលំបាកប្រែថាឈឺប្រែថាស្អីមិនត្រូវទុកបើនិយាយមែនទេនឹងប្រែថាពិបាកទ្រាំអ្វីណាដែលលំបាកទ្រាំអ្វីនឹងហៅថាទុកហ្នឹងហើយទាំងផ្លូវកាយទាំងផ្លូវចិត្តលំបាកទ្រាំទ្រាំបានដោយលំបាកឬក៏តាំងនៅដដែលបានដោយលំបាកហៅថាទុកដូចជាព្រះកម្មដ្ឋានមួយដែលយើងកប់បីយកមកពិចារណាទាំងអស់គ្នាមិនមែនរឿងធัวសម្រាប់ពុទ្ធសាសនាទេអានឹងព្រះអង្គសម្ដែងមែនប៉ុន្តែសត្វណាក៏ដូចតែគ្នាព្រោះទុកនឹងដូចតែគ្នាទេអត់មានខុសគ្នាទេសាមញ្ញធម្មតាបងប្អូនខ្លាចខ្មោចទេដែលឃើញខ្មោចទេអត់ទេប៉ុន្តែរឿងដែលយើងខ្លាចសុទ្ធតែមិនមែនជារឿងគួរឲ្យខ្លាចដូចខ្មោចអីមិនមិនដែលមកបាញ់សម្លាប់មនុស្សហ្នឹងណាមែនទេមែនទេមែនណាដូចបណ្ឌិតកែមលីអីស្លាប់ខ្មោចបាញ់ហ៎មនុស្សសាហាវជាងខ្មោចចឹងបានថាខ្មោចក៏ដោយព្រាយក៏ដោយបិសាចក៏ដោយនរកមានភ្លើងមានអីក៏ដោយវានៅតែស្រុកនរកហ្នឹងទៅនរកមិនដែលមកបំផ្លាញមនុស្សទេមែនទេមែនប៉ុន្តែបើមនុស្សនរកខ្លាំងណាស់ណាទេវតាទោះបីប្រកែមានឫទ្ធិយ៉ាងណានៅឋានទេវតាក៏មិនដែលមកជួយមនុស្សដែរធាតុពិតដែលយើងចង់បានគឺមនុស្សទេវតាមនុស្សដែលមានចិត្តធម៌ចិត្តសង្គ្រោះឯនោះទេអាត្មាជឿជាក់ថាអេអាត្មាធ្លាប់មកទេសតាកន្លែងហ្នឹងមែនទេធ្លាប់ទេ អត់ទេ វត្តហ្នឹងមានធ្លាប់មកហ៎គ្រូនុគុណមានធ្លាប់ទេអត់ទេអូណាលើកទី1ហ៎អូច្រឡំវិញហ៎ អង្គបរិយមកញឹក ហ្នឹងហើយអាត្មាជឿជាក់ថាមនុស្សដែលអង្គុយទាំងអស់គ្នាហ្នឹងអង្គុយទាំងអស់គ្នាហ្នឹងអង្គុយទាំងអស់គ្នាហ្នឹងហ្នឹងហើយឧទាហរណ៍ថាអាត្មាខានមកទេស5ឆ្នាំក្រោយអ្នកដែលអង្គុយទាំងអស់គ្នាហ្នឹងប្រហែលជាបាត់ពីពិភពលោកនេះខ្លះនិយាយមែនណាមិនដឹងថាបាត់ញាតិញោមឬក៏បាត់អាត្មាពិតជាបាត់ខ្លះមើលញាតិញោមអាត្មាទៅបរិញ្ញានៅស្ទងបរិញ្ញា10ឆ្នាំឥឡូវនេះបូកសរុបសិស្សងាប់ប្រហែលពាក់កណ្ដាលព្រោះសិស្សសិស្សអាយុច្រើនច្រើនបន្តិចដែរយើងគិតមើលឃើញការរស់នៅរបស់សត្វលោកយើងហ្នឹងដូចព្រឹកមិញបានលើកឧទាហរណ៍ចឹងឧទាហរណ៍ថាយើងអាយុ80ឆ្នាំស្លាប់ថយវែងតិចចុះណាហើយញាតិញោមណា8ហើយមិនបាច់ភ័យទេមានតាមួយនោះពេលគាត់ចូលបន់គេថាសូមឲ្យលោកតាអាយុ100គាត់ដកលុយវិញគាត់និយាយអានេះឲ្យអញងាប់ឆ្នាំក្រោយអញ99ហើយឧទាហរណ៍ថាយើងនឹងត្រូវស្លាប់អាយុ80ថ្ងៃម្សិលហើយនឹងថ្ងៃនេះតើថ្ងៃណាដែលគិតសេចក្តីស្លាប់ជាងគិតតិចមើលបងប្អូនថ្ងៃម្សិលហើយនឹងថ្ងៃនេះតើថ្ងៃណាវាគិតសេចក្តីស្លាប់ជាង ថ្ងៃនេះ ថ្ងៃនេះនិងថ្ងៃស្អែកតើថ្ងៃណាគិតសេចក្តីស្លាប់ជាងស្អែកហើយនឹងខែក្រោយអាណាគិតសេចក្តីស្លាប់ជាងហ្នឹងហើយអញ្ចឹង ស្អីជាអ្នកទៅមុខពេលវេលាឬក៏យើងពេលវេលាឬក៏យើងថ្ងៃនេះថ្ងៃអីច័ន្ទថ្ងៃនេះថ្ងៃអីថ្ងៃច័ន្ទថ្ងៃច័ន្ទថ្ងៃច័ន្ទកាលពី10ឆ្នាំមុនបងប្អូននៅមិននៅប៉ុន្មានណានៅតូចឡើយឯងតាមពិតមិនមែនថ្ងៃខែប្រែប្រួលទេយើងទេប្រែប្រួលនោះថ្ងៃច័ន្ទប៉ាល់ពី60ឆ្នាំមុនណាជាដូននឹងនៅមិននៅក្រមុំនៅក្រមុំឡើយទេតែថ្ងៃច័ន្ទនោះអត់ប្រែប្រួលទេនៅតែច័ន្ទដដែលប៉ុន្តែច័ន្ទកាលពី50ឆ្នាំមុនព្រោះវាអត់ឃើញប្រែប្រួលទេផងច័ន្ទនៅតែច័ន្ទអត់មានច័ន្ទនឹងខ្លាយជាមានឧទាហរណ៍មួយថ្ងៃនឹង24ម៉ោងកាលមុន23ម៉ោងឥឡូវច័ន្ទខ្លាយ24ម៉ោងអត់នៅតែប៉ុណ្ណឹងនៅតែប៉ុណ្ណឹងយើងទេតើជាអ្នកទៅចោលថ្ងៃយកមែនទេមែនមែនទេញាតិញោមនេះកាហ៎អញស្ដាប់អត់បាននោះទៅអង្គុយក្បែរមីក្រូអូស្ដាប់មិនបានណាអាមាសួលឥឡូវយុប៉ុន្មានហើយ72អូកាលពី54ឆ្នាំមុនអាយុប៉ុន្មានកាលពីបាក់កាលពី50ឆ្នាំមុនណាអាយុប៉ុន្មាន22មែនទេ22ហើយកាលនោះមុខចឹងអត់ហ៎មិនមុខចឹងណាមិនមុខចឹងទេកាលនោះក៏រស់នៅក្នុងច័ន្ទអង្គាពុទ្ធប្រហោះដែរមែនទេណាប៉ុន្តែថ្ងៃច័ន្ទកាលនោះតាតាសលេវភ្នែកទេកាលនោះលោកសលេវភ្នែកលោកក៏សលេវដែរហ្នឹងហើយឥឡូវដែលអាត្មាបាច់សលេវមើលចំទៅមកអញ្ចឹងចង់និយាយថាថ្ងៃខែអត់ប្រែប្រួលទេវាគ្រាន់តែជារង្វាស់រង្វល់សម្រាប់វាស់ការរស់របស់មនុស្សតារីឯប្រែប្រួលជីវិតយើងតើជាអ្នកប្រែប្រួលវាវិលទៅរហូតចឹងរហូតចឹងមិនខុសពីរបស់ដែលគេផលិតមកមានគេហៅថាមាន delay គេហៅស្អីអាហ្នឹងខ្មែរយើងហៅអីអាកំណត់កាលនៃការប្រើប្រាស់អេ expire ហ្នឹងក៏អង់គ្លេសដែរប៉ុន្តែខ្មែរយើងរកពាក្យអីដែលឲ្យត្រូវកំណត់ผู้កំណត់ណាកំណត់កាលនៃការប្រើប្រាស់ហ្នឹងហើយតែដល់ពេលវេលាវាហួសហួសពេលជីវិតយើងក៏មានពេល expire ដែរចិត្តដល់ថ្ងៃ expire កុំហ្នឹងហើយឥឡូវយើងទៅថ្វាយបង្គំព្រះយើងប្រាថ្នាអីយើងប្រាថ្នាផ្ទុយពីធម្មជាតិរហូតអញ្ចឹងហើយបានវាចេះតែកើនសេចក្តីទុក្ខអ្នកមកចូលវត្តច្រើនកើនសេចក្តីទុក្ខច្រើនកាន់តែច្រើនតួយ៉ាងដូចជាឪពុកមាចដូនមួយជាចដូនមួយញោមស្រីអាត្មានៅខេត្តកញ្ចេះគាត់ថាប៉ុនស្អីក៏គាត់ធ្វើដែរឥឡូវលែងចង់ធ្វើប៉ុនហើយព្រោះអីប៉ុនអត់ជួយសោះកូនពីរចៅប្រមាណនេះភ្លេចណាទៅជិះសាឡាងឆ្លងនៅទន្លេកំពង់សបួរលិចស្លាប់ទាំងអស់អានឹងទៅប៉ុនកឋិនថាទៅប៉ុនប៉ុនអត់ជួយលែងចង់ធ្វើប៉ុននិយាយទាំងទឹកភ្នែកជួបអាត្មាហ្នឹងឃើញអត់យល់ទេពពុទ្ធមិនបានបង្រៀនឲ្យយើងទៅថ្វាយបង្គំថាសុំឲ្យខ្ញុំសុខសុំឲ្យខ្ញុំចម្រើនអត់ទេអត់ទេបរៀនម្ដងណាក៏ប្រាប់ថាចិត្តងាប់ហើយពពុទ្ធបរៀនចឹងបរៀនម្ដងណាក៏ប្រាប់ថាចិត្តបែកគ្នាហើយបរៀនម្ដងណាថាចិត្តវិនិច្ឆ័យហើយអញ្ចឹងមកគេពិបាកស្ដាប់ពាក្យព្រះអង្គណាស់នោះប៉ុន្តែធាតុពិតបើមនុស្សណាយល់រឿងហ្នឹងសេចក្តីទុក្ខគ្រប់ចិត្តអត់បានទេមនុស្សបែបហ្នឹងខ្លាំងណាស់ដូចជាចិត្តភ្លៀងហើយអញ្ចឹងនេះយើងដឹងទៀតមិនបាច់មកទើសមួយវាទេ ភ្លៀងត្រូវឈប់ឈប់ទៅរត់ចែកជើងគ្នាទៅបាច់មកលូរតមអីទេអីធម្មតាទាំងអស់ពីព្រោះរបស់ដែលកើតឡើងមកវាប្រតាំងនៅក្នុងការវិនិច្ឆ័យការប្រែប្រួលអញ្ចឹងវាមានតែការសិក្សាទៅតាមអាការវិនិច្ឆ័យរបស់វាហ្នឹងព្រមដល់ព្រមព្រមសក់ត្មងឧទាហរណ៍ដូចក្មេងៗប្រឈមមុខនឹងស្នេហាដូចថ្ងៃណាគេចង់បែកទៅណាបើគាត់តែព្រមឲ្យគេទៅទៅទៅមានយំអីដល់ព្រមយកឡាមអាដៃទៀតឥឡូវបរោះ Facebook តើខ្ញុំខុសអ្វីទៅស្រីសុំលែងទៀតឥឡូវណារឿងវាសិតតែរឿងពិតទាំងអស់ប៉ុន្តែជួបក្មេងៗដែលខូចវិបត្តិស្នេហាអីហ្នឹងលែងចង់ងាប់ច្រើនណាហ្នឹងដំបងឡើយសិតតែមកត្អូញទៅខ្ញុំខុសអីខ្ញុំមិនដែលធ្វើអីក៏លើគេមិនក៏គេមិនស្មោះនឹងខ្ញុំហើយរឿងមនុស្សចង់ក្បត់យើងចាំបាច់យើងអាក្រក់ល្អក៏គេក្បត់បានដែរបាច់ឆ្ងល់ណាបើសិនមនុស្សល្អគេប្រើពាក្យក្បត់ចេញនិយាយមែនអត់ហ៎នៅពេលដែលគេចង់អស់ចិត្តពីយើងគេលែងរាប់អានយើងគេក្បត់ប្រាប់តែពាក្យគេប្រើល្បិចតាំងពីដើមហើយមិនបាច់សួរហេតុផលថាខ្ញុំខុសអីថាមិនបាច់ខុសទេមិនបាច់ខុសទេតែគេចង់ទៅវាទៅហើយពួកគេលេងល្បិចតាំងពីដើមហើយនោះបងបងអូនហ្នឹងហើយអាត្មាទេទៅអស់ធัวទេឥឡូវប៉ិនអ្នកខ្លះគេថាស្ដាប់អាត្មាមួយម៉ោងព្រោះធัวមួយម៉ាត់មិនឃើញអាត្មាថាចង់និយាយតែនោះពីព្រោះអីវាគឺជាជីវិតពិតពាក្យថាធัวគឺជាជីវិតពិតយើងប្រាថ្នាកុំឲ្យបែកតែបើពុទ្ធព្រះអង្គប្រាប់ថាអាបែកនឹងធម្មតាទេតែវាត្រូវបែកបែកពួករបស់នឹងកើតមកដើម្បីបែកឧទាហរណ៍ដូចកែវអញ្ចឹងថ្នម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 ធ្លាក់បែកហើយបើបែកឲ្យធ្វើម៉េចបែកឲ្យនោះបើយើងព្រមថាអូរបស់ត្រូវបែកឥឡូវវាបែកត្រូវទិញថ្មីទៀតទៅចប់រឿងហ่ะហើយខិនយើងសិក្សាថាកាន់អាម៉េចវាបែកកាន់អាម៉េចវាធ្លាក់ថ្ងៃក្រោយកុំកាន់ចឹងទៀតចប់ហើយប៉ុន្តែមនុស្សអត់ព្រមឲ្យវាចប់អញ្ចឹងជេរសិនបល់យកអាលេះអាឡាដាក់កាន់មិនប្រយ័ត្នឃើញទេយកមកដាក់ហ្នឹងហើយបើខ្លួនឯងធ្វើបែកធ្លាក់ខូចមកបំអនុគ្រោះឲ្យខ្លួនឯងរហូតអត់អីទេអត់អីទេហើយបើគេវិញស្ដីថាស្ដីថានោះហើយចឹងបានមានលោកតាមួយថៃនៅថៃលោកកាចហ่ะហើយលោកអត់មានឆាន់ចានលេងមួយគេទេណាចានលោកនឹងធ្វើស្អាតលំពួរមាសហើយតែលោកនេននេះធ្វើអីបែកអីតិចតួចដឹងតែថ្មោងហើយដល់ថ្ងៃមួយមានញាតិញោមមកអញ្ចឹងថ្ងៃហ្នឹងលោកនេនធ្វើចាននឹងបែកតាំងព្រឹកប៉ុន្តែដឹងប្រាប់លោកតាថាម៉េចព្រោះប្រាប់ដឹងតែថ្មោងលោកនេនឆ្លាតអត់តន់ប្រាប់ទេហើយថ្ងៃហ្នឹងត្រូវញាតិញោមមកដល់ញាតិញោមមកញាតិញោមមានទុករឿងបែកបាក់គ្រួសារស្លាប់អីចឹងណាហើយលោកបញ្យលលោកបញ្យលទៅញោមជីវិតនេះដូចជាឆ្នាំងដីអញ្ចឹងណាតែកាលណាវាបែកហើយតវិញមិនបានទេអញ្ចឹងណាតែបញ្យលអញ្ចឹងណាជួនកាលអ្នកបញ្យលគេនោះខ្លួនអ្នកអត់យល់ទេណាបញ្យលយកសំទៅទេជួនកាលប៉ុន្តែលោកនេនឆ្លាតចឹងទៅទៅថ្វាយគុំតតងលោកឪហើយធូរលោកឪពីរោះណាពីរោះអារបស់បែកនឹងតមិនបានចឹងមែនទេលោកឪឲ្យតែបែកឲ្យតមិនបានមែនទេអើតែបែកឲ្យតមិនបានឃើញទេហើយទៅយើងក៏បីធ្វើចិត្តមិនទៅលោកឪណាក៏បីធ្វើចិត្តមិនទៅលោកឪរបស់បែកអញ្ចឹងឧទាហរណ៍ថាមានគេធ្វើអីបែកអញ្ចឹងណាតើយើងក៏បីស្ដីបន្ទោសឬក៏ដាក់ទោសមិនទៅលោកឪទៅដាក់ធ្វើស្អីរបស់វាបែកទៅហើយហ្នឹងបានថ្វាយអង្គមលោកឪហើយចានជាទីពេញចិត្តលោកឪហ្នឹងកណាធ្វើបែកបាត់ហើយអានេះមិនដឹងឆ្លាតចេះស្គាល់កលៈទេសៈនៃការនិយាយអូបើរាយការខុសពីនឹងស្រេចតែហ្មងហើយដល់មុខញាតិញោមអញ្ចឹងដល់មុខញាតិញោមមិនហ៊ានជេរឯងទៅនិយាយថាបែកក៏បែកទៅហ្មង ប៉ុន្តែពិតវាអញ្ចឹងទោះបីយើងចេះក៏វាមិនបានមកវិញដែរមែនទេអញ្ចឹងមែនទេហ្នឹងអាបន្ថែមតែចិត្តខឹងបន្ថែមតែស្អីស្អីអញ្ចឹង នឹងជារឿងពិតណារឿងពិតហ្នឹងគឺអញ្ចឹងការរស់នៅរបស់មនុស្សអ្នកយល់សេចក្តីពិតហ្នឹងគេបន្ថែមមិនបន្ថែមសេចក្តីទុកឲ្យទៀតទេណាឧទាហរណ៍ពិតមួយទៀតមកលើឧទាហរណ៍យើងធ្វើលបងពាត់មុខផ្ទះយើងហ្នឹងថាឆ្កែវាចេះតែចូលមកជុះអាចដាក់ហ្នឹងហើយស្រាប់តែថ្ងៃមួយភ្លេចបិទទ្វារឆ្កែចូលជួអាចដាក់មែនអាត្មាចង់ពន្យល់ថារវាងអ្នកយល់សេចក្តីពិតហើយនឹងអ្នកមិនយល់អ្នកមិនយល់នឹងលូបដើជេរបដើកាប់អាចឆ្កែបដើនឹងឆ្កែអាណាណាណាយើងទៅខឹងផងលូផងប៉ុន្តែនៅតែកើបអាចឆ្កែដដែលមិនលូឲ្យអាចឆ្កែនឹងវាបាត់អីណាអ្នកដែលគេយល់ការពិតគេមើលថាចុងឆ្កែហ្នឹងមិនក៏វាចូលមកអាចបានថាអូមកពីអញភ្លេចបិទទ្វារឃើញទេកើបអាចឆ្កែទៅហើយស្អុយអាចឆ្កែប្រហែលគ្នាប៉ុន្តែអ្នកដែលគេយល់ការពិតហ្នឹងគេដឹងថាដើម្បីកុំឲ្យអាចឆ្កែហ្នឹងឆ្កែហ្នឹងវាចូលមកអាចទៀតថ្ងៃក្រោយបិទទ្វារប៉ុណ្ណឹងឆ្កែវាលែងចូលអាចដោះស្រាយរឿងបានដូចគ្នាប៉ុន្តែមនុស្សខ្លះដោះស្រាយបញ្ហាចូលចិត្តសម្ដែងតែខ្លួនឯងខ្លាំងជេរឯងសិនមែនទេមែនជួបទេជួបដូចម៉ែយើងចឹងយើងដាក់កែវនៅអាម៉ត់ចដើហើយគាត់ដើរតត់ទៅវាបែកគាត់ថាយ៉ាក់អាណាយកកែវមកដាក់ហ្នឹងស្ដីឯងសិនដល់ថ្ងៃមួយគាត់ដាក់ម្ដងយើងដើរតត់បែកហើយឯងគ្មានភ្នែកទេខោលត់របៀបហ្នឹងគឺសុទ្ធតែរបៀបបញ្យល់ការពិតទេចុះបើខ្លួនឯងតត់បែកហើយចឹងអើវាបែកចឹងណាដាក់នឹងកូនខ្ញុំអឺថ្ងៃក្រោយកុំដាក់នឹងទៀតនិយាយស្រួលចឹងទៅចប់ហើយចាំបាច់ជេរសិននឹងដែលថាមិនយល់ហ៎អហើយដល់ទៅពេលគាត់ដាក់ទៅកូនដើរទាត់តាមពិតមិនមែនកំហុសកូនទេមនុស្សដែលគេយល់ការពិតមកពីខ្លួនឯងដោះដាក់វាខុសកន្លែងមែនអត់មែនអត់មែនហ្នឹងហើយហើយដូចជាការពិចារណាប្រចាំថ្ងៃចឹងអភិនហបច្ចវេកណៈជាធម៌សាមញ្ញណាស់មនុស្សឯណាយល់ធម៌សាមញ្ញនឹងសេចក្តីទុកគ្របចិត្តមិនសូវបានទេដូចជាពិចារណាថាអាត្មាអញគង់តែចាស់ជាធម្មតាទេមិនអាចកន្លងបងចាស់បានទេធម៌នឹងសាមញ្ញដែលក្មេងក៏ត្រូវតែពិចារណាដែរទៅវាមិនព្រួយបើអ្នកព្រួយនឹងចាស់ព្រួយនឹងអីខំទៅដេផ្ចិតស្បែកផ្ចិតអីនឹងខូចមុខខូចអីអស់ហើយអាចមោះម៉ែឲ្យមកមិនសុកចិត្តទៅកល់ឯណាហើយដល់ញីមស្រួលវាចអស់អាលីងទៅចឹងទៅចឹងបានអាត្មាចេះប្រាប់ក្មេងៗថាកុំម៉ាក់កាយាយច្រើនពេកណាបងប្អូនស្រីៗបើចង់បានប្តីស្រឡាញ់យូរនិយាយមែនណានិយាយមែនអូតិចមកថាលេងពីព្រោះអីដូចរបស់ចឹងមួយរបស់ជប៉ុនប៉ុន្តែវា original ហើយមួយទៀតបងប្អូនវៀតណាមគាត់ធ្វើឲ្យដូចប៉ុន្តែយើងដឹងទៀតនេះរបស់ចិននេះរបស់ជប៉ុនអាត្មានៅតែទៅទិញរើសតែរបស់ជប៉ុនមិនដែរទោះបីជាស្បែកវាមិនសូវល្អក៏ដោយព្រោះម៉ាស៊ីនវាល្អហ្នឹងហើយមនុស្សក៏អញ្ចឹងដែរហេតុអីបានយើងចូលចិត្តឲ្យគេស្រឡាញ់មុខយើងបើយើងចង់បានប្តីល្អកុំចូលចិត្តឲ្យគេស្រឡាញ់មុខយើងឲ្យគេស្រឡាញ់ចិត្តយើងវិញនិយាយមែនណាព្រោះមុខនេះនឹងតិចអស់ហើយតន្តិចអស់ហើយតន្តិចទៀតអស់ហើយមិននៅកំប្លង់កំប្លង់អញ្ចឹងទេនៅទេហើយអ្នកណាឡើយដែលចង់តែងមុខឲ្យប្តីស្រឡាញ់អាត្មាថាស្មើនឹងពាក់មុខស្វាឲ្យប្តីស្រឡាញ់ឬក៏ពាក់មុខបិសាចឲ្យប្តីស្រឡាញ់ព្រោះអាហ្នឹងមិនមែនមុខរបស់ខ្លួនឯងណាមុខស្អាតដោយសារម្សៅហ្នឹងមានកូនសិស្សអាត្មាមួយលោកសឹកទៅប្រពន្ធគេមកវត្តតែងខ្លួនមកវត្តម៉ាកាយេមកវត្តតែងខ្លួនមានអីដល់បានប្តីប្រពន្ធមែនទេវាមានទៅតែងអីរាល់ថ្ងៃវាមិនទៅឃើញអាមុខ original ហ្នឹងបានគេដេកមើលមុខប្រពន្ធគេគេថាប្រពន្ធអញហើយចាស់ដល់ល្អគេថាការស្រឡាញ់អីវាមិនឃើញចឹងសោះណា ពីអីយើងបិទបាំងការពិតមែនតាមែនណាហើយញាតិញោមចាស់ចាស់ថាអាត្មាមត់ថាអាត្មាមត់ឆៅអាត្មាអាណិតក្មេងនិយាយហ្នឹងហ្នឹងហើយពូអ្នកខ្លះថាស្រឡាញ់អូស្រឡាញ់តែងធ្វើម៉េចឲ្យប្តីអញចូលចិត្តអីតែងនឹងតិចថាដល់ពេលយើងមានកូនដល់ពេលយើងចាស់បន្តិចដល់ពេលយើងស្គាល់មួយគ្នាវាមានទៅអញឹកអញប់អីតែងខ្លួននឹងទៀតមិនចឹងហ៎ចឹងមែនទេមែនទេអាភាពដើមមិនឃើញទាំងអស់មែនទេឃើញទាំងអស់អញ្ចឹងឲ្យគេស្រែកអាភាពដើមនឹងទៅសុកចិត្តថាមុខមិនសូវល្អដល់យូរយូរប្រពន្ធតែងខ្លួនម្ដងឡើងមកឡើងមកអាហ្នឹងហើយចុះបើយើងឲ្យគេឃើញអាស្រឡាញ់ពេលដែលយើងស្អាតហើយគឺពីថ្ងៃហ្នឹងទៅមានតែឃើញអន់ជាងមុនមានតែអន់ជាងមុនតែបើយកអាមុខ original ឲ្យគេស្រឡាញ់ដល់ទៅពេលថ្ងៃណាមួយមានពិធីអីប្រពន្ធតែងខ្លួនហ្នឹងប្តីចង់ស្លាប់វាមានតែថ្ងៃឃើញប្រពន្ធស្អាតភ្លៀងហ៎នេះទុំចូលសាច់រឿងភ្លៀងទៅហើយហ្នឹងហើយគិតថាប៉ុណ្ណឹងចុះណាបងប្អូននំពិបាករត់ពេលភ្លៀងណាចឹងប៉ុណ្ណឹងចុះសូមអនុមោទនាសូមអនុមោទនាពុទ្ធេយោខលិតោតោសោខមតោតាំងមមੰធម្មេយោខលិតោធមតោតាំងមមੰសូមអញ្ជើញលោកគ្រូចាស់លោកគ្រូណាប្រាក់បូជាពធប្រាក់បូជាពធបាន1លាន413,500រៀលណា1លាន430,000ណា413,500រៀលណាសូមម្ចាស់គ្រូណាអញ្ចឹងប្រាក់1លាន413,000នេះលោកម្ចាស់គ្រូចូលបុណ្យទេណាសូមអនុមោទនាជួយជួយថងយាមនេះជប់អាមសាបនណាណាហ៎ញោមចេញចូលប្រគេនហ៎អីទៀតណាអត់ទេចូលប៉ុនដែរចូលប៉ុនដែរញោមសូមជូនមគ្គផលចំពោះទៅដល់មេត្តាបិតាគុណគ្រូកញ្ញាតេកា7សន្តានជីដូនជីតារស់នៅដីណាលោកម្ចាស់ចែកឋានកានកានសំតកសេនសានដល់ឋានផុតទៅសូមអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទនាមហាកុសលតាតែនេះប្រាក់គូជាបរអីមិនមានប្រាក់តាមមកហើយអានទៅចាទុកទុកទៅហ្នឹង គោចាក់ប៉ុនវិញហ្នឹងចាក់ប៉ុនទៅណាបាត់ហើយ នោះចា តែតលោកគ្រូចាក់គ្រូគ្រូអូថ្ងៃនេះដល់ហើយដឹង នេះគ្រូ ទៅណាទៅណាសិនអី